បាទជ្រាបសួរទស្សនិកជនបាទជ្រាបសួរថ្ងៃនេះខ្ញុំជួបជាមួយរឿងសុផុនមិនទាន់ដោះស្រោមដៃចេញផងបាទក្រោយពេលឆ្នាំនាតកិច្ចថ្មីថ្មីរឿងសុផុនបានបញ្ចប់នៅមន្ទិលនិងមតិមួយចំនួនរបស់ទស្សនិកជនពីព្រោះថានេះជារឿងគេថារឿងប្រធានបទធំនៅក្នុងពិភពបដាលអញ្ចឹងចង់ដឹងថាតើមុននឹងរឿងសុផុនបានដឹងអ្វីខ្លះពីការនិយាយពីបងប្អូនទូទៅហើយអារម្មណ៍របស់រឿងសុផុនមុនការប្រកួតនឹងយ៉ាងម៉េចដែរបាទមុនការប្រកួតរឿងបងប្អូននិយាយថាមួយចំនួនថាមួយចំសឹងថាទាំងអស់បងថាខ្ញុំពិបាកនឹងយកឈ្នះណាត់តគីតនឹងបាទពិបាកមែនទែនព្រោះដោយសារប្រវត្តិប្រកួត3ប្រកួតកន្លងមកបានថាមកឈ្នះដែលខលលក្ខណិកៈមកស្មើនឹងមកចាញ់បាទដល់អញ្ចឹងការឈ្នះលើកនេះគឺជាបើនិយាយទៅធ្វើខ្ញុំនិយាយខ្លួនឯងថាខ្ញុំធ្វើបានល្អមែនទែនបាទព្រោះដោយសារតគីតផ្លត់ដែរបាទហើយនិយាយទៅសុវ័យចិត្តសុវ័យចិត្តណាអញ្ចឹងនិយាយពីការប្រកួតមិញម្ដងនៅចុងទឹកទី1នៅពេលដែលគោះជួងបញ្ចប់ខ្ញុំឃើញនៅរឿងសុផុនដូចជាទៅថែមបាន2ដៃទៀតពេលហ្នឹងអត់លឺជួងឬក៏ខ្យល់យើងមិនដឹងពេលហ្នឹងអត់លឺអត់ស្អុយលឺផងហើយខ្យល់នៅផងមកពេលឃើញគេឈប់ណេះទៅអារម្មណ៍គឺចង់ផ្ដាច់គេពេលហ្នឹងបាទបាទដល់អញ្ចឹងអត់ជួងថាពេលហ្នឹងគឺលើអត់ទៅវល់វល់អស់លេងហើយក៏សុំទោសដែរបានថែមទៅលើគេក៏ខ្ញុំសុំទោសខ្ញុំដឹងខ្លួនខុសបាទពេលហ្នឹងព្រោះទៅគ្រូចៅក្រមគាត់កាត់បន្ទុកខ្ញុំក៏បានដែរព្រោះខ្ញុំដឹងខ្លួនខុសបាទខ្ញុំព្រមទទួលកំហុសព្រោះខ្ញុំខុសទាំងស្រុងមែនតែសារលឺជួងហើយខ្ញុំនៅវាយតែពេលហ្នឹងខ្ញុំឃើញគេវង្វេងគេចូលមុនហ្នឹងគេចូលមុនបាទគេចូលមុនលឺជួងហ្នឹងមកដៃមកគេបិឈរយដល់អញ្ចឹងខ្ញុំទៅតាមបដើយបាទដល់ទៅអារម្មណ៍ចាចង់ផ្ដាច់គេផងព្រោះគេជាឧបសគ្គមួយដ៏ធំសម្រាប់ខ្ញុំបាទព្រោះបាទដល់ប្រគំគេមិនដែលស្គាល់ពីតែឈ្នះបាទបាទអឺដោយបញ្ចប់5ទឹកឆ្នាំលើកមុនឯគេវាយខុសលក្ខណិកៈ3ទឹកបាទបាទហើយចុះកន្លែងមួយទៀតឃើញគេធាក់ចំមកត្រឡប់ដេញសុផុនឯ2ដងមកចំធ្ងន់ខ្លាំងល្មមបងបុកកែមមកកែងជើងគេមកបុកកែមបាទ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 អូខេអញ្ចឹងបន្ទាប់មកទៀតនៅសល់ឆ្នាំខ4នៅសល់អូប៉ហើយនឹងនៅសល់ហ្វាមអង្គរតើអ្នកទាំង3ហ្នឹងស្គាល់គាត់ទាំង3អស់ទេឬក៏នៅស្គាល់ម្នាក់ទៀតគឺអូប៉ោបាទតែអូប៉ោហ្នឹងគេថាផៅឡាងផៅឡាងហ្នឹងបាទបាទបាទខ្ញុំធ្លាប់ប្រគុណមួយគេច្រើនដែរតែគេប្រគុណចុងក្រោយក៏គេធ្លាប់ស្រឡប់ដោយសាររបស់ខ្ញុំដែរតែខ្ញុំក៏ធ្លាប់របូតខ្សែក្រវ៉ាត់មួយក៏ដោយសារគេដែររបូតខ្សែក្រវ៉ាត់មួយបាទអូវាយខ្សែក្រវ៉ាត់ឲ្យគេក៏ហ្នឹងក៏ខារ៉ាបាវបងជាមួយបងឌឿនឡងសវណ្ណឌឿនដែរក៏របូតដែរដែរអូឡងឌឿនរបូតដូចអូប៉ោដែរអូប៉ោអូចឹងអត់ទឹកកៅឡងសវណ្ណឌឿនគាត់ជួបហើយបាទអញ្ចឹងឥឡូវចុងក្រោយណាផនមានអីនិយាយដល់ទស្សនិកជនដើម្បីផ្ដល់ឲ្យគាត់នឹងបន្តការលើកទឹកចិត្តដល់យើងបន្តទៀតបាទបាទចុងក្រោយសូមអរគុណដល់សម្រាប់ស្ថានីយ៍ទូរទស្សន៍បាទ CNC ដែលបានគូកងខ្ញុំវាយខ្សែក្រវ៉ាត់មិនមែនតែខ្សែក្រវ៉ាត់ទេកម្មវិធីមិត្តភាពជួយរឿយរហូតអរគុណបងអរគុណបងបងថេតបាទអរគុណដល់ក្រុមការងារទាំងអស់ហើយសូមអរគុណដល់បងប្អូនពុកម៉ែបងប្អូនអស់ដែលបានគាំទ្ររូបខ្ញុំបាត់មិនថារូបខ្ញុំបាត់ទេហើយកាលាបើគ្មានបងប្អូនក៏គ្មានថ្ងៃនេះដែរការគាំទ្របងប្អូនគឺកម្លាំងចិត្តដ៏ធំធេងសម្រាប់ពួកខ្ញុំជាអ្នកកីឡាករបាទអរគុណទៅផងអរគុណបាទអរគុណបាទទស្សនិកជនជួយ like page ខ្ញុំបានច្រើនទៅបានទទួលរឿងបដាល់បដាល់បានច្រើនតជាហោហែព្រោះយើងចង់បន្សាយនៅអ្វីដែលជាសិល្បៈគុនខ្មែររបស់យើងថាយើងក៏ខ្លាំងដូចគ្នាដែរបាទសូមអរគុណបាទ